បច្ចេកវិទ្យា update ដេសូមសាគុំ Tesla ប្រម៉ូទរົດជលជាមួយក្បៀ6លានគ្រឿងនៅចិនចូលរោងចក្រវិញក្រោយរកឃើញមានបញ្ហា software នៅក្នុងពេលថ្មីថ្មីនេះក្រុមហ៊ុនរົດជលអគិស្នីកម្ពុជា Tesla បានប្រកាសថាខ្លួនប្រម៉ូទយករົດជលរបស់ខ្លួនជាមួយក្បៀ6លានគ្រឿងចូលក្នុងរោងចក្រវិញក្រោយរកឃើញថារົດជលទាំងនោះមានបញ្ហាលឺប្រព័ន្ធ software ចង្កូតបញ្ជា ប្រភពពីសារព័ត៌មានបច្ចេកវិទ្យា BBC បានដឹងបន្តថាម៉ូដែលរថយន្តដេតស្លាសម្រាប់ប្រម៉ូទ្យោរោងចក្រវិញនោះរួមមានរថយន្តម៉ូដែល S, ម៉ូដែល X និងម៉ូដែល Y ហើយនៅខាងក្នុងនោះក៏មានរថយន្តនាំចូលផ្សេងទៀត7538គ្រឿងផងដែរយ៉ាងណាមិញ Tesla បានបញ្ជាក់ថាបញ្ហានេះអាចដោះស្រាយបានតាមរយៈការធ្វើបច្ចុប្បន្នភាព software លឿនប្រព័ន្ធដូច្នេះរថយន្តទាំងនោះមិនចាំបាច់យកទៅ gara រថយន្តក៏បានដែរ នាយកតកជនផ្នែករដ្ឋបាលការបរទេសទទួលបន្តុកច្បាប់ទីផ្សារហៅកថា SAMR បានចាត់ទុកថាផែនការធ្វើបច្ចុប្បន្នភាព software រដ្ឋជនគឺជាការប្រមូលយករដ្ឋជនទ្រុឌផលិតឡើងវិញគណៈដែលជាស្ដាយអង្គការធ្វើបច្ចុប្បន្នភាពនោះគឺធ្វើពីចំណាយបំណោះក្រៅពីនោះក្រុមហ៊ុនរបស់លោកអលិនម៉ាស់បានបញ្ជាក់ថា ក្រុមហ៊ុននឹងដាក់ចេញក្នុងការអាប់ដេតប្រព័ន្ធ software នេះដល់រົດជន់1.6សែនគ្រឿងរួមទាំង model S និង model X នាំចូលនិងរົດជន់ផលិតនៅចិនដូចជា model 3និង model Y ដែលផលិតនៅក្នុងឆ្នាំ2014ដល់ឆ្នាំ2023ផងដែរគួររំលឹកថាការប្រមូលរົດជន់មកធ្វើការកែដំឡើងប្រព័ន្ធ software បើកបោះនេះគឺបានធ្វើឡើងមិនយូរប៉ុន្មានបន្ទាប់ពីក្រុមហ៊ុននេះប្រមូលរົດជន់របស់ខ្លួនប្រមាណជា2លានគ្រឿងនៅสหรัฐอเมริกาពាក់ព័ន្ធទៅនឹងបញ្ហាប្រព័ន្ធបើកបោះស្វ័យប្រវត្តិនេះ ក reflexionă... ្រមហ៊ុន Tencent Honor ចោះកិច្ចព្រមព្រៀងប៉ាតង់ 5G ជាមួយនឹងក្រុមហ៊ុន Nokia ជាលើកដំបូងក្រុមហ៊ុន Nokia បានចោះហត្ថលេខាលើកិច្ចព្រមព្រៀងអាញាបានប៉ាតង់ 5G ថ្មីមួយជាមួយនឹងក្រុមហ៊ុន Tencent Honor កិច្ចព្រមព្រៀងនេះនឹងគ្របដណ្ដប់ទៅលើរបបកំពួយថ្មីៗរវាងក្រុមហ៊ុនទាំងពីរទៅលើបច្ចេកវិទ្យា 5G នៅបច្ចេកវិទ្យាផ្សេងទៀតដែលដំណើរការលើបណ្ដាញអ៊ីនធឺណិតនេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន GSM Arena ក្រុមហ៊ុន Nokia បានដឹងថា នេះគឺជាកិច្ចប្រំពរពីបាតង់ 5G នៅលើស្មាតហ្វូនរបស់ក្រុមហ៊ុនលំដាប់ទី4ដែលខ្លួនបានសហការនឹងចង់កិច្ចប្រំពរនៅក្នុងរយៈពេល12ខែចុងក្រោយនេះកត្តមកដល់ពេលនេះក្រុមហ៊ុន Nokia បានផ្ដល់នូវបាតង់ 5G ទៅកាន់ក្រុមហ៊ុនផលិតស្មាតហ្វូនជាមួយចំនួនរូមមាន Apple, Samsung, Huawei និងក្រុមហ៊ុន ZTE Honor យ៉ាងណាមិញចំណវិញកិច្ចប្រំពរប្រើប្រាស់បាតង់ 5G ថ្មីនេះគឺមិនត្រូវបានក្រុមហ៊ុន Nokia បង្ហាញពីដំណ라이ដូចទេដោយគ្រាន់តែបញ្ហៅថា លក្ខណៈនៃកិច្ចព្រមព្រៀងនេះគឺត្រូវបានរដ្ឋសាតុកជាការសម្ងាត់តែរឿងដែលគួរឲ្យចាប់អារម្មណ៍នោះគឺថាក្រុមហ៊ុនចិន Horner ព្រមសម្រាប់ចាត់ជើសរើសការប្រើប្រាស់ប៉តង់ Fagi ស្រប់ច្បាប់ Pinoquia និងយល់ព្រមបងប្រាក់ស្រប់ពេលដែលក្រុមហ៊ុនចិនដូចគ្នាគឺអពអកំពុងតែបដងផ្ដាល់គ្នាខ្លាំងជាមួយនឹងណូគាពីបាត់លួចប៉តង់និងប្រើប្រាស់មិនស្រប់ច្បាប់ទៅវិញ គូចម្រាបជូនថាក្រុមហ៊ុន Nokia គឺជាក្រុមហ៊ុនផលិត smartphone មួយដែលធ្លាប់តតូវបានប្រជាប្រិយភាពខ្លាំងកាលពីអំឡុងជាមួយទស្សវត្សមុននិងជាក្រុមហ៊ុនបច្ចេកវិទ្យាដែលមានវ័យចំណាស់ជាងគេនៅលើទឹកដីប្រទេសហ្វ្រង់ឡង់ជាមួយនឹងការវិវត្តខ្លួនថ្មីនេះក្រុមហ៊ុន Nokia កំពុងតែខ្លាចជាក្រុមហ៊ុនដែលតតូវបាននៅប្រជាប្រិយភាពថ្មីមួយបែបទៀតចំនួនឲ្យ smartphone គឺការគ្រប់ដណ្ដប់ទៅលើបច្ចេកវិទ្យា 5G ដែលដំណើរការដ៏សំខាន់បំផុតមួយនៅទូទាំងពិភពលោកតែម្ដង Ventura Hreal Air 2 Ultra ដាក់បង្ហាញជាផ្លើការនឹងបំពែកមុខងារ 3D tracking ជាមួយនឹងតម្លៃខ្ទង់699ដុល្លារ ក្រុមហ៊ុនអេគ្រៀលដែលពីមុនមានឈ្មោះថា Enreal បានប្រកាសចេញនៅវិនតា Air 2 Ultra ថ្មីដែលបាននាំមកនៅ Sensor 6 DOF Special Tracking ជាមួយនឹងមុខងារចាប់តាមដានសម្គាល់រាមដៃបានជាមួយនឹងរូបភាពទូលាយជាងមុន52ដេក្រេគុណភាព42 pixels <coughs> នៅក្នុង1ដេក្រេស្មើនឹងអេក្រង់ Digital 120អ៊ីញនៅចំពីមុខអ្នកប៉ះដោយថាត់នៅក្នុងតួខ្លួន Titanium ធ្ងន់ស្រាលត្រឹមតែ80ក្រាមតែប៉ុណ្ណោះ ហើយដូច្នេះហើយក្រុមហ៊ុនបានលើកឡើងមកថា Vanta XL2 Ultra នឹងមានជម្រើសមានដំឡៃសំរុំជាង Vanta Apparition Pro ដំឡៃ3499ដុល្លារហើយថាត់នៅក្នុងតួខ្លួនតូចជាងច្រើនមែនតើ ជាការប៉ុតណាស់ Vanta Xreal L2 Ultra មានរូបរាងដោយ Vanta ធម្មតាដោយគ្រាន់តែមានទំហំធំជាងបន្តិចតែបំណះជាមួយនឹង Sensor 3D ផ្លោះនៅចំពិភិតខាងមុខសម្រាប់ការសម្គាល់ទីតាំងតែម្ដងចំណែកឯកូក្បាលវិញនោះគឺវាចាំបាច់ត្រូវការ Smart Phone Samsung Galaxy S22 Series S23 Series សម្រាប់មុខងារពិសេស Special Computing ឬក៏អាចទុកសម្រាប់ចែកចែកអេក្រង់ជញ្ជូនពីឧបករណ៍ផ្សេងៗទៀតដូចជា Android iOS Computer Windows MacOS Team Deck Rock Alley និង Israel BIM ពីព្រោះវាមិនមែនជាប្រព័ន្ធបប្រតិបត្តិការផ្ទាល់ខ្លួននោះឡើយសូមជម្រាបជូនថា Wantata HLL to Ultra នឹងចាប់ផ្ដើមដាក់លក់នៅក្នុងអំឡុងខែមីនាឆ្នាំ2024តទៅជាមួយតម្លៃខ្ទង់699ដុល្លារហើយក្រុមហ៊ុន Israel នឹងដាក់ឲ្យទៅសាឡាងចិលឹកដំបូងនឹងក្នុងប្រតិការ CES 2024ឆាប់ឆាប់ខាងមុខនេះសូមអគុណចំពោះការដឹកនាំកម្មវិធីបច្ចេកវិទ្យា Update to the